ឯកឧត្តមរដ្ឋស្រៀងសូមសម្ដែងការអបអរសាទរនិងគាំទ្រដល់ស្មោះស្ម័គ្របំផនជូនចន្ទពូឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតដែលត្រូវបានប្រមហាក្សត្រប្រាសបបង្គំចាត់តាំងជានាយករដ្ឋមន្ត្រីសម្រាប់នីតិកាលទី7រដ្ឋសភា ឯកឧត្តមរដ្ឋស្រៀងមេបញ្ជាការกองរ я វុធហ័តលើផ្ទៃប្រទេសនិងជាមេបញ្ជាការกองរ я វុធហ័តរាជチェតនីភ្នំពេញសោកអបអរសាទរដោយស្មោះជូនចំពោះឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតដែលត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាត្រាស់បង្គាប់ចាត់តាំងជានាយករដ្ឋមន្ត្រីនៃកម្ពុជាដើម្បីរៀបចំរាជរដ្ឋាភិបាលអាណត្តិទី7 ការទទួលបាននូវទូននីតិភារៈកិច្ចដ៏ឧដុងឧត្តមនេះគឺពិតជាស័ក្តិសមជាទីបំផុត ដែលអយុដាំប៊ិនដិនទទួលបានការគាំទ្រយ៉ាងច្រើនពីប្រជាពលរដ្ឋតាមរយៈជោគជ័យនៃការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាសនេតិកាលទី7នៃរដ្ឋសភានីពេលកន្លងទៅថ្មីថ្មីនេះហើយនេះជាសក្តានុពលមួយឆ្លុះបញ្ចាំងអំពីការខិតខំប្រឹងប្រែងប្រកបដោយឆន្ទៈដ៏មោះមុតរបស់អយុដាំប៊ិនដិនដែលមានលះបង់អស់កម្លាំងកាយនិងប្រាជ្ញាស្មារតីមិនខ្លាចនឿយហត់ដើម្បីបម្រើដល់ឧត្តមប្រយោជន៍ដល់ប្រជាជននិងសង្គមជាតិ យើងខ្ញុំទាំងអស់គ្នាជឿជាក់យ៉ាងមុតមមថារាជរដ្ឋាភិបាលកម្ពុជាក្នុងអាណត្តិថ្មីក្រោមមេគៀដឹកនាំប្រកបដោយគតិបណ្ឌិតរបស់អយុធមបណ្ឌិតនឹងធ្វើឲ្យប្រទេសយើងបន្តទទួលបាននូវសុកស្ងាត់ពិភពស្ថិរភាពនយោបាយនិងការអភិវឌ្ឍរីចម្រើនទៅមុខឥតឈប់ឈរលើគ្រប់វិស័យ ស្របតាមមាគានិងមរតកនយោបាយដ៏ថ្លៃថ្លារបស់គណៈបកប្រជាជនកម្ពុជាពិសេសមាគាដឹកនាំប្រកបដោយកិត្តិបណ្ឌិតនិងភាពពន់ប្រសពរបស់សម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដែលធ្វើឲ្យប្រជាជាតិមាតុភូមិមានភាពសម្បូរសប្បាយប្រជាពលរដ្ឋរស់នៅប្រកបដោយសុភមង្គលនិងវិបុលភាពប្រមទាំងទទួលបាននូវកិច្ចចានុភិបល្បីល្បាញទាំងក្នុងតំបន់និងសកលលោក ជាថ្មីម្ដងទៀតយើងខ្ញុំទាំងអស់គ្នាសូមលើកហាត់បួងសួងវត្ថុស័ក្តិសិទ្ធិទាំងឡាយសូមជួយអភិបាលគ្រងរិះសាប្រោះព្រំប្រសិទ្ធិពោបវរមហាប្រសើរជូនអយុធមបណ្ឌិតនិងលោកជំទាវព្រមទាំងក្រុមគ្រួសារជាទីស្រឡាញ់សូមបានប្រកបនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈជានិច្ចនិរន្តរ៍